បាទឈ្មោះអៀកំស្រេងជាដំបងសូមជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ជាទីគោរពនិងជាទីរាប់អានលើកនេះខ្ញុំលើកពីរឿងការឆ្លើយតបទៅគេហៅថាបណ្ឌិតកំជះគេហៅកញ្ជះមុខសម្ពោឈាមថោកកែមលីដែលការបកស្រាយគ្មានដឹងក្បាលដឹងកន្ទុយនិយាយភាពដំកើងទៅការហៅថាបំបត្តិនៅប្រវត្តិសាស្ត្រខ្មែរហើយមិនដឹងថាជំរុញឲ្យអ្នកនយោបាយទៅធ្វើយ៉ាងម៉េចជាប្រវត្តិទៅធ្វើយ៉ាងម៉េចពីការទាមទារទៅបង្ការបាត់បង់ទឹកដីខ្ញុំបញ្ជាក់បងប្អូនឲ្យយល់ឲ្យច្បាស់ពីបញ្ហាបើសិនជាយើងចង់ទាមទារទឹកដីកម្ពុជាក្រោមហើយនឹងចង់ទាមទារទឹកដីគេហៅថាកោះត្រល់ហើយនឹងកោះតូចមិនមែនដូចសម្ដីគេហៅថាកញ្ជះមុខសម្ពោឈាមថោកកែមលីនិយាយអត់ដឹងក្បាលដឹងកន្ទុយទេដរាបណានៅក្នុងជួររដ្ឋាភិបាលដែលយើងមើលឃើញសពថ្ងៃគេហៅថារាជារដ្ឋាភិបាលចោលបំរើយួនសម្រាប់ខ្មែររួមទាំងស្ដេចហ្នឹងបានធ្វើសន្ធិសញ្ញាបានលួចសញ្ញេកោះត្រល់ទៅឲ្យយួនដូចជាយើងមិនអាចទាមទារបានទេបើសិនជាយើងនៅតែរក្សារាជានិយមបល័យពូជសាសន៍ហ្នឹងគេហៅថាឲ្យយួនហែកដីឲ្យចិនហែករ៉ែឲ្យខ្មែររងគ្រោះដោយសារស្ដេចដូចជាយើងឃើញថាទឹកដីហ្នឹងជាទឹកដីរបស់ស្ដេចចុះបើស្ដេចសញ្ញេហើយគ្មានអ្នកណាដែលអាចទាមទារបានទេដរាបណាតែបើសិនជាយើងចង់ទាមទារលើកលែងតែយើងត្រូវការបដូររដ្ឋាភិបាលនឹងចោលដូចជាយើងថារដ្ឋាភិបាលហ្នឹងគឺជារដ្ឋាភិបាលយួនដែលយើងអាចយកករណីហ្នឹងទៅដាក់ពាក្យបណ្ដឹងទៅលើអង្គការសហប្រជាជាតិដូចជាចំណុចហ្នឹងដែលយើងអាចទាមទារកោះត្រល់ហើយនឹងដែលយើងនិយាយពីច្បាប់ដែលទាមទារទឹកដីកម្ពុជាក្រោមនៅសល់តែ36ឆ្នាំទៀតទេដែលយើងអាចនឹងទាមទារបានបើមិនចឹងទេយើងត្រូវផុតចំណុចហ្នឹងខ្ញុំនឹងបករាល់សម្ដីគេហៅថាកញ្ជះមុខសម្ពោឈាមថោកដែលជាបណ្ឌិតកែមលីដែលនិយាយអត់ដឹងក្បាលដឹងកន្ទុយបំរើយួនសម្រាប់ខ្មែរដូចជាឲ្យបងប្អូនទៅចាប់អារម្មណ៍សម្ដីមនុស្សហ្នឹងបានន័យថាសំណួរគេសួរពីលេចឆ្លើយពីកើតបកអត់ចំបញ្ហាហើយនិយាយរបៀបឆ្លើយនៅក្នុងការវិភាគអត់ដឹងថាខ្លួនឯងកំពុងនិយាយភាសាអីទេហើយនិយាយអត់ត្រូវក្បួនខ្នាតតាមច្បាប់ទម្លាប់ទាំងអស់អានឹងហើយគេហៅថាបណ្ឌិតឲ្យបងប្អូនចាប់អារម្មណ៍ទៅបណ្ឌិតនឹងគេហៅថាបណ្ឌិតបោកប្រាស់សង្គមបណ្ឌិតបំរើយួនសម្រាប់ខ្មែរបាទខ្ញុំនឹងដាក់នឹងបញ្ជាក់បញ្ហានឹងទាំងអស់បាទខ្ញុំបាទសុខាសូមគោរពនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់ទាំងក្នុងនិងក្រៅប្រទេសជាទីគោរពបាទនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍បានផ្ដល់កិត្តិយសពីលោកកែមលីជាអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមមកធ្វើការពិភាក្សានៅក្រោមប្រធានបទជុំវិញនឹងកោះត្រល់ដែលពលរដ្ឋខ្មែរមួយចំនួនតែងតែក៏បន្ទិលសង្ស័យថាធ្វើយ៉ាងដូចម្តេចដើម្បីបានជាម្ចាស់កម្មសិទ្ធិមកដល់ប្រទេសកម្ពុជាវិញដូច្នេះនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍បានលើកយកប្រធានបទនេះដែលមានយល់គ្មិនដោយលោកនាងបានជឿហើយតាមបណ្ដាញសារព័ត៌មានក្រៅប្រទេសលោកកែមលីក៏ធ្លាប់បានធ្វើការពិភាក្សាទៅលើព្រឹត្តិការណ៍សង្គមទាំងផ្នែកនយោបាយទាំងផ្នែកសេដ្ឋកិច្ច